តែសេនាធិការជនជាទីមេត្រីមជ្ឈមណ្ឌលសម្រាប់គ្រប់គ្រងនិងបង្ការជំងឺឆ្លងរបស់សហរដ្ឋអាមេរិកបាននិយាយថាសម្រាប់អ្នកដែលទទួលបានការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ពេញលេញគឺអាចធ្វើដំណើរដោយសេរីនៅក្នុងសហរដ្ឋអាមេរិកដោយមិនចាំបាច់ធ្វើតេស្តឬក៏ធ្វើចត្តាលិខិតនោះឡើយដោយឡែកសម្រាប់ការធ្វើដំណើរទៅក្រៅប្រទេសវិញក៏មិនចាំបាច់ធ្វើតេស្តឬកូវីដ-19ដែរលុះត្រាតែប្រទេសដែលជាគោលដៅធ្វើដ
CDC របស់សហរដ្ឋអាមេរិកបាននិយាយថាអ្នកដែលបានចាក់វ៉ាក់សាំង COVID-19 ពេញលេញអាចធ្វើដំណើរដោយសេរីនៅក្នុងសហរដ្ឋអាមេរិកដោយមិនចាំបាច់ឆ្លងកាត់ការធ្វើតេស្តឬការធ្វើចត្តាឡីស័កនោះទេនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន NBC នៅថ្ងៃសៅរ៍ទី3ខែមេសាឆ្នាំ2021លោកស្រី Rosel Valensky ជានាយក CDC អាមេរិកបានឲ្យដឹងថាជាមួយនឹងការអនុវត្តវិធានការនានាក្នុងនោះរួមមានទាំងការពាក់ម៉ាស់ជាដើមអ្នកដែលបានចាក់វ៉ាក់សាំងពេញលេញអាចធ្វើដំណើរនៅក្នុងសហរដ្ឋអាមេរិកដោយមិនចាំបាច់ឆ្លងកាត់ការធ្វើតេស្តឬការធ្វើចត្តាឡីស័កនោះឡើយដែលចំពោះការធ្វើដំណើរទៅក្រៅប្រទេសអ្នកបានចាក់ពេញលេញក៏មិនបាច់ធ្វើតេស្តរកCOVID-19 នោះដែរលើកលែងតែជាប្រទេសជាគោលដៅធ្វើដំណើរតម្រូវឲ្យធ្វើតេស្តហើយក៏មិនចាំបាច់ធ្វើចត្តាឡីស័កនៅពេលត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញនោះដែរប៉ុន្តែពួកគេត្រូវមានលទ្ធផលតេស្តអវិជ្ជមាន COVID-19 មុននឹងឡើងជាយន្តហោះត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញហើយត្រូវធ្វើតេស្តម្ដងទៀតពី3ទៅ5ថ្ងៃក្រោយការត្រឡប់មកដល់របស់ពួកគេតែទោះជាយ៉ាងណា CDC អះអាងថាខ្លួនមិនផ្ដល់អនុសាសន៍ឬលើកទឹកចិត្តឲ្យប្រជាជនអាមេរិកធ្វើដំណើរក្នុងកាលៈទេសៈបច្ចុប្បន្ននេះនោះទេដោយសារតែករណីឆ្លងនៅតែមានកម្រិតខ្ពស់នៅឡើយគូបញ្ជាក់ថាបើតាមមជ្ឈមណ្ឌលសម្រាប់គ្រប់គ្រងនិងបង្ការជំងឺឆ្លងហៅកាត់ថា CDC សហរដ្ឋអាមេរិកនឹងមានប្រជាជនលើស100នាក់ដែលបានចាក់វ៉ាក់សាំងដូសទី1នៅត្រឹមថ្ងៃសុក្រសប្តាហ៍នេះពេលវេលានៅសហរដ្ឋអាមេរិកខណៈមនុស្សច្រើនជាង56លាននាក់បានចាក់វ៉ាក់សាំងពេញលេញឬ2ដូស